សម្រាប់ខ្សែបាតដៃដែលមានសញ្ញាប្រភេទនេះនៅក្នុងដៃគឺតាក់ទងនឹងឧបនិស្ស័យមនុស្សដែលគាត់តែងតែជួបរឿងរ៉ាវបញ្ហាច្រើនកន្លងមកពីក្មេងក៏ប៉ុន្តែសញ្ញាលក្ខណៈពិសេសដែលគួរឲ្យចាប់អារម្មណ៍គឺថាគាត់មានសញ្ញាមួយគឺរៀងគេហៅថាដូចជាទូកឬក៏មួយទៀតគេហៅថាជាសញ្ញាដុំមាសសញ្ញាស្នូកឬក៏សញ្ញាដុំមាសសញ្ញាទូកនេះជាសញ្ញាអតិភិបតាក់ទងជាមួយនឹងបុណ្យចាស់របស់មនុស្សហើយជាសញ្ញាតំណាងឲ្យភាពរុងរឿងផ្នែកទ្រព្យសម្បត្តិដែលគាត់អាចនឹងមានទ្រព្យបុណ្យចាស់ឬហៅថាការធ្វើអីមួយបានសម្រេចជាផលបានសម្រេចជាលាភនៅថ្ងៃខាងមុខបានសមប្រកបព្រោះសញ្ញានេះគឺជាសញ្ញាអតិភិបបើជាសញ្ញាទូកអត្តន័យគឺចង់និយាយថាគាត់ជាបុគ្គលដែលអាចចម្លងខ្លួនឯងអាចជួយខ្លួនឯងឲ្យរួចផុតពីសេចក្តីទុក្ខនិងការលំបាកណាមួយដែលខ្លួនជួបនៅក្នុងរឿងរ៉ាវឆាកជីវិតមិនថាពេលនេះគាត់ជាមនុស្សដែលក្រីក្រលំបាកយ៉ាងណាប៉ុន្តែទៅថ្ងៃមុខដោយការខិតខំប្រឹងប្រែងរបស់គាត់អាចឆ្លងផុតទុក្ខបានទី2សញ្ញាស្នូកឬសញ្ញាដុំមាសគឺបញ្ជាក់អំពីលាភនិងទ្រព្យដែលបុគ្គលអាចរកបានទៅថ្ងៃមុខមានលាភមានទ្រព្យជាធំដុំឬហៅថាមានឱកាសក្នុងការស្វែងរកលុយកាក់ឬជាសញ្ញាមាសស្រូបមាសដុំមាសនេះគឺតាក់ទងនៅក្នុងបាតដៃរបស់យើងម្នាក់គឺគេចង់សំដៅទៅលើសញ្ញាអតិភិបមួយដែលបុគ្គលនឹងអាចធ្វើកិច្ចការងារឬធ្វើអ្វីមួយតាក់ទងនឹងអាជីវកម្មលុយកាក់ទ្រព្យសម្បត្តិនឹងឲ្យជាសញ្ញានៃភាពរុងរឿងសញ្ញានៃភាពរីកចម្រើនផ្នែកហិរញ្ញវត្ថុលុយកាក់ដែលគាត់អាចរកទុករកដាក់បានហើយនៅចិត្តបាតដៃរបស់គាត់នេះគឺឃើញថាមានសញ្ញាត្រីកោណឬសញ្ញាផ្ទះបុណ្យដែលបញ្ជាក់អំពីអត្ថិភាពដែលគាត់អាចរកលុយរកកាក់រកទ្រព្យសម្បត្តិទុកដាក់បានទៅថ្ងៃមុខនឹងឬមានផ្ទះបុណ្យរបស់ខ្លួនឯងបានដោយគំនិតបញ្ញារបស់ខ្លួនឯងហើយយើងមើលខ្សែបាតដៃរបស់គាត់មិនមែនមានត្រឹមតែសញ្ញាត្រីកោណមួយទេគឺមានសញ្ញាគុណនៅកណ្ដាលបាតដៃបែបនេះដែលជាសញ្ញាទេវតាប្រទានឲ្យចោះមកផែនដីដើម្បីដឹកនាំមនុស្សធ្វើល្អសាងល្អទៅរកផ្លូវត្រូវហើយសញ្ញាគុណនេះជាសញ្ញាអតិភិបដែលបុគ្គលបានធ្វើបុណ្យទុកហើយមានចិត្តធម៌ចិត្តល្អប៉ុន្តែពេលខ្លះក៏ត្រូវចាញ់បោកគេក៏ត្រូវជួបរឿងរ៉ាវមិនសមប្រកបតាក់ទងនឹងការក្បត់ទំនុកចិត្តពីអ្នកដទៃហើយសញ្ញាគុណជាសញ្ញាសង្គ្រោះជាសញ្ញាកាក់ក្បាតជាសញ្ញាជើងក្អែកនឹងណាដែលបងប្អូនតែងតែហៅខុសគ្នាប៉ុន្តែអត្តន័យគេហៅថាតាមផ្លូវសច្ចៈខាងក្នុងជាសញ្ញាដែលបុគ្គលមានបុណ្យចាស់នឹងឲ្យជាអ្នកមកទ្រទ្រង់នៅសច្ចៈជាអ្នកទ្រទ្រង់នៅគុណធម៌លើកទួយព្រះសាសនាតាមផ្លូវខាងក្រៅគឺជាអ្នកដែលត្រូវមានមុខមានមាត់មានកេរ្តិ៍ឈ្មោះមានអំណាចមានឥទ្ធិពលនឹងឲ្យគេឯងគោរពកោតខ្លាចបើសញ្ញាគុណនេះច្បាស់ខ្លាំងហើយធំគឺបានន័យថាបុគ្គលនេះគឺមានទេវតាតាមរក្សាคุ้មគ្រងជួយសម្រេចនៅក្តីបំណងប្រាថ្នាណាមួយឲ្យគាត់បានទៀតផងព្រោះដោយសារគុណធម៌ចាស់គាត់ធ្លាប់បានបំពេញឬទេវតាបានដៅទុកដោយបងប្អូនម្នាក់អញ្ចឹងគឺថាយើងធ្វើបុណ្យភាគច្រើនគឺយើងប្រាថ្នាដើម្បីបុណ្យតាមជួយយើងឲ្យទេវតាដឹងឮថាយើងធ្លាប់ធ្វើបុណ្យនេះបុណ្យនោះអញ្ចឹងនៅពេលដែលយើងធ្វើបុណ្យហើយតែងតែមានសញ្ញាលេខនៅក្នុងបាតដៃជាច្រើនដូចជាសញ្ញាដែលដោះមកមានគុណសញ្ញាមានត្រីកោណមានសញ្ញាដុំមាសជាដើមនេះសុទ្ធតែជាសញ្ញាមួយដែលមានឥទ្ធិពលបើកាលណាបុគ្គលនោះគាត់ខិតខំធ្វើបុណ្យប្រឹងប្រែងដោយសេចក្តីព្យាយាមមិនប្រមាទហើយបុណ្យរបស់គាត់ហុចផលឲ្យដែរនោះគឺថាធ្វើឲ្យគាត់នឹងមានភាពរុងរឿងរីកចម្រើនទៅថ្ងៃមុខឆាកជីវិតគាត់នឹងបានសុខដុមរមនាច្រើនប៉ុន្តែយើងត្រឡប់មកវិញតាក់ទងនឹងសញ្ញាទាំងអស់នេះអ្វីដែលសំខាន់គឺថាអាចទទួលបានតែមួយទាំងព្រមឬក៏គេហៅថាមកជាខ្សែតាក់ទងនឹងលៀបទ្របកិត្តិយសដែលមានសញ្ញាគុណមានសញ្ញារូបទូកនេះគឺអាស្រ័យទៅលើខ្សែគំនិតបងប្អូនណាខ្សែគំនិតខ្សែប្រាជ្ញានេះបើសិនជាមានការវែងត្រឹមប៉ុណ្នេះក៏អាចចាត់ទុកថាល្អបានន័យថាគាត់អាចដោះដាលគំនិតបញ្ញាការគិតធ្វើកិច្ចការងារធ្វើអីមួយមានភាពរុងរឿងរីកចម្រើនសមប្រកបទៅថ្ងៃមុខនឹងហើយប៉ុន្តែគ្រាន់តែថា
បើកណាគាត់ឆាប់ជឿគេពេកអាណិតគេពេកគាត់អាចនឹងចាញ់បោកគេអាចនឹងជួបរឿងរ៉ាវឧបសគ្គបញ្ហាណាមួយក្នុងការបាត់បង់ទ្រព្យឬបាត់បង់ឱកាសហ្នឹងហើយអញ្ចឹងមានន័យថាបុគ្គលខ្លះគាត់មានបុណ្យត្រូវបើកប៉ុន្តែអនិច្ចាគឺគាត់បែរជាគេហៅថាចិត្តទុនឬក៏ឆាប់អាណិតគេពេកធ្វើឲ្យអកុសលវិបាកមួយចំនួនដែលប្រងមកកាត់ផ្ដាច់គាត់ហ្នឹងនាំឲ្យគាត់មានទុក្ខមានទោសធ្វើឲ្យលៀបធ្វើឲ្យទ្រព្យរបស់គាត់បាត់បង់ទៅវិញហ្នឹងហើយអញ្ចឹងក្នុងដៃនេះយើងឃើញថាគាត់មានសញ្ញាស្លឹកពោមកច្បាស់ជាសញ្ញាតំណាងឲ្យមនុស្សដែលប្រាថ្នាជួបនឹងព្រះច្បាស់នឹងធម៌ជាអ្នកសន្សំបុណ្យសន្សំបារមីធ្វើសេចក្តីល្អអំពើល្អច្រើនជាតិមកហើយជាអ្នកមានឧបនិស្ស័យឋានមានឧបនិស្ស័យបុណ្យហើយដៃរបស់គាត់នេះយើងឃើញថាមានសញ្ញាស្លឹកពោនឹងធំមែនតើនៅក្នុងបាតដៃដែលជានិស្ស័យមនុស្សមានបុណ្យចាស់ប្រាថ្នានៅក្នុងផ្លូវធម៌អញ្ចឹងគាត់មានចិត្តបុណ្យចិត្តទុនមេត្តាខ្លាំងត្បិតថាបាតដៃមនុស្សម្នាក់អាចនឹងមានសញ្ញាដូចគ្នាប៉ុន្តែនៅតែមានលក្ខណៈខុសគ្នាមួយចំនួនដែលថាជាអត្តចរិតជានិស្ស័យនឹងហើយជាអតិពលដែលបុគ្គលនោះអាចទទួលលៀបទទួលទ្រព្យនោះបានហើយកន្លែងដែលយើងអាចសម្គាល់ឬក៏អាចថាមើលទៅដឹងថាបុគ្គលនោះគាត់ជាអ្នកមានទ្រព្យធនធានទៅថ្ងៃមុខថ្ងៃអនាគតគាត់រកស៊ីមុខរបរកាក់កបឬក៏ធ្វើអ្វីបានសមប្រកបគឺយើងមើលទៅលើខ្សែតែខ្សែបុណ្យចាស់របស់គាត់តែក្នុងដៃនោះដោយសារគាត់ថតដៃមកដាច់តែអ្វីដែលខ្ញុំចង់បង្ហាញភាគច្រើនគឺចង់បង្ហាញរូបនិមិត្តសញ្ញាហើយមើលទៅលើកន្លែងនេះណាគឺថ្លាស្អាតមិនមានខ្សែផ្នត់បាក់ច្រើនដែលថាជាខ្សែកម្មបញ្ហាហ្នឹងអញ្ចឹងគាត់អាចនឹងទទួលផលឆាប់ផលលឿនឬអាចទទួលជួបរឿងល្អឬក៏ប្រទះនឹងបុណ្យឬប្រទះនឹងអ្វីមួយដែលគាត់នឹងបានធ្វើពីអតីតមកប្រាថ្នាអញ្ចឹងគាត់អាចនឹងទទួលសេចក្តីសុខច្រើនហើយយើងមើលទៅខ្សែបេះដូងគាត់ក៏អត់មានខ្សែកោះខ្សែកាត់រញ៉េរញ៉ៃសាំញ៉ាំដែរគឺខ្សែត្រង់ចិត្តត្រង់នឹងឲ្យជាមនុស្សត្រង់សម្ដីត្រង់និយាយត្រង់ឃើញយ៉ាងមិនថាយ៉ាងហ្នឹងអញ្ចឹងថ្ងៃក្រោយទៅក៏គាត់អាចនឹងជួបអ្នកដែលគេមានភាពស្មោះត្រង់ល្អជាមួយនឹងគាត់ច្រើនអាចជួបនឹងបុគ្គលដែលគេនឹងមានចិត្តជ្រះថ្លាឬក៏គេហៅថាល្អប្រសើរដូចជាបាតដៃរបស់គាត់ដែរណាគេហៅថានិស្ស័យប្រហែលគ្នាព្រោះខ្សែចិត្តគាត់ត្រង់អញ្ចឹងគេហៅថាមនុស្សចិត្តត្រង់គិតត្រង់សម្ដីត្រង់ធ្វើអ្វីមួយគឺគេហៅថាមិនចង់ប៉ះពាល់ដល់អ្នកដទៃទេហើយគិតអីធ្វើអ្វីគឺតាមតែគំនិតបញ្ញានិងការព្យាយាមរបស់ខ្លួនឯងទៅថ្ងៃមុខហើយម្យ៉ាងវិញទៀតដៃគាត់អត់មានឃើញខ្សែបងខាតអត់មានខ្សែធ្លាក់ចង្ហុកឬខ្សែរសេមសាមទេហើយផ្ទុយទៅវិញគឺគាត់មានខ្សែគេឈ្មោះមុខមាត់នេះដោះសន្សំឡើងហើយអញ្ចឹងដៃគាត់នេះគឺអាចនឹងទទួលជួបភាពរុងរឿងមានមុខមានមាត់មានគេឈ្មោះមានគេស្រឡាញ់ចូលចិត្តអាណិតច្រើនណានឹងជួបរឿងល្អក្នុងឆាកជីវិតខ្លាំងនឹងជួបរឿងមួយដែលថាគាត់អាចធ្វើនៅការងារឬក៏ផលណាបានសម្រេចច្រើនហើយត្រង់កន្លែងនេះគឺវាចេញជារូបនឹងឲ្យស្តៀងជាមួយនឹងត្រីសំណាងដែរហ្នឹងក៏ជាខ្សែល្អដែរគឺសំខាន់គឺអត់ធ្លាក់បងប្អូនណាអត់ធ្លាក់ឲ្យមានសញ្ញាត្រីកោណសញ្ញាខ្សែបុណ្យហើយខ្សែបាតដៃគឺថ្លាស្អាតល្អអញ្ចឹងគាត់អាចគ្រប់គ្រងឆាកជីវិតគាត់ខ្លួនឯងការប្រឹងប្រែងតស៊ូទៅបានសម្រេចច្រើនទៅតាមបុណ្យទៅតាមការព្យាយាមហើយបើយើងមើលទៅលើខ្សែទឹកចិត្តគាត់គឺយើងឃើញថាទំហំប៉ុណ្ណេះគឺការធំយើងគិតពីខ្សែបេះដូងហើយនឹងខ្សែនេះបងប្អូនណាពីរនេះគឺយើងអាចដឹងថាបុគ្គលនឹងគាត់ចិត្តទូលាយចិត្តអាក្រក់ចិត្តល្អណាដៃនេះគឺមនុស្សនឹងគាត់ចិត្តល្អហើយត្រង់ទៅទៀតបើថាជួយគេជួយអស់ពីចិត្តហ្នឹងហើយប៉ុន្តែច្រើនតែមនុស្សស្មោះត្រង់ត្រូវមនុស្សអាក្រក់ធ្វើបាបមានន័យថាជួយគេហើយរមែងបានទោសមកវិញក៏មានដែរហើយតាមរយៈការមើលខ្សែបាតដៃរបស់ខ្ញុំនេះគឺខ្ញុំបង្ហាញត្រួសតែគ្រាន់តែជាការបង្ហាញមួយជម្រាបជូនបងប្អូនទេតែបើយើងមើលបាតដៃជាក់ស្ដែងគឺអ្វីដែលជាភាពខុសគ្នាដៃមនុស្សម្នាក់គឺថាសឹងតែថាគេហៅថាបាតដៃស្ទើរតែដូចគ្នាហើយតែបែរជាវាសនាខុសគ្នាទៅវិញវាមានហេតុផ្សេងវាមានត្រង់ចំណុចណាផ្សេងដែលយើងមើលទៅដឹងបងប្អូនណាហ្នឹងហើយមើលទៅដឹងហើយជួនកាលមនុស្សនោះគាត់ខ្សែបាតដៃត្រង់ទេប៉ុន្តែគាត់នឹងអាចមិនមែនជាមនុស្សត្រង់ទេគឺគាត់ជាមនុស្សចូលចិត្តគេហៅថាភាពស្ងប់ស្ងាត់ក៏មានអ្នកខ្លះត្រង់មែនប៉ុន្តែបែរជានឹងនៅគិតខុសធ្វើខុសអាហ្នឹងគឺគេមានសញ្ញាផ្សេងតែក្រៅពីសញ្ញាទាំងអស់ហ្នឹងគឺយើងអាចមើលដឹងមានន័យថាក្នុងបាតដៃមនុស្សយើងភាគច្រើនគឺយើងសម្គាល់ដឹងត្រង់ថាដៃត្រង់គឺចិត្តត្រង់ស្មោះត្រង់តែពេលខ្លះអាចនឹងខុសពីបាតដៃដោយសារមានកន្លែងខ្សែកាត់
ផ្សេងដែលមានអត្តសញ្ញាណដែលធ្វើឲ្យយើងអាចសម្គាល់មនុស្សហ្នឹងទោះបាតដៃត្រង់ក៏មនុស្សហ្នឹងអាចនឹងគិតវាយវេគិតខុសឬក៏ធ្វើអ្វីមួយមិនសមប្រកបឬក៏ជាមនុស្សមិនស្មោះត្រង់ដែរគឺមានលក្ខណៈឲ្យយើងដឹងគួបផ្សំគ្នាដើម្បីឲ្យយើងមើលទៅឃើញច្បាស់ចាក់ធ្លុះទៅដល់ចិត្តបុគ្គលនោះទៀតផងណាព្រោះការបានអាចបាតដៃគឺអាចមើលដឹងធ្លុះដល់ចិត្តមនុស្សมันបាច់ឃើញមុខมันបាច់ស្គាល់មុខมันបាច់ស្គាល់ឈ្មោះឆ្នាំកំណើតអីទាំងអស់គឺថាមើលតែបាតដៃអាចដឹងពីជំរឿទឹកចិត្តនិងអត្តចរិតនិស្ស័យរបស់បុគ្គលម្នាក់ហ្នឹងហើយដែលខ្ញុំបកណាมันអាចប្រាប់ឲ្យយល់លំអិតនៅក្នុងការមើលបាតដៃនេះទេគ្រាន់តែថាលើកនៅចំណុចមួយចំនួនទេជួនណាយើងអាចចំណាំយើងអាចមើលទៅលើម្រាមដៃទៅលើបាតដៃទៅលើសាច់ដៃទៅលើស្នាមចង្អូចង្ហុកណាមួយគឺមានលក្ខណៈពិសេសខុសគ្នាទាំងអស់ហ្នឹងហើយมันអាចមានអ្នកណាម្នាក់មានខ្សែបាតដៃដូចគ្នាទេគឺខ្សែបាតដៃខុសគ្នាហ្នឹងហើយខុសតែមួយនិមិត្តសញ្ញាខុសតែមួយកលៈក៏ចាត់ទុកថាខុសដែរណាហ្នឹងហើយអញ្ចឹងខ្សែបាតដៃនេះគឺជាការឆ្លោះបញ្ចាំងរវាងបុណ្យនិងបាបរបស់មនុស្សខ្លាំងមែនតើហ្នឹងហើយតែបងប្អូនរៀនមើលសង្កេតខ្លួនឯងហើយបើសិនជាបងប្អូនមិនយល់ពីតកតងជាមួយនឹងការមើលខ្សែបាតដៃនេះបងប្អូនអាចឆាតចូល page ហើយអាចឆាតចូល Telegram ក៏បានដែរសម្រាប់ការមើលខ្សែបាតដៃរបស់ខ្ញុំគឺខ្ញុំនឹងមើលជូនលម្អិតតកតងជាមួយនឹងឆាកជីវិតអាជីពការងារផ្សេងនៅក្នុងបាតដៃនៅក្នុងឆាកជីវិតរបស់បងប្អូនហើយការទទួលការមើលខ្សែបាតដៃនេះគឺបច្ច័យជូនទៅតាមសទ្ធាទេព្រោះយើងយកបច្ច័យនេះមកចូលរួមការកសាងធ្វើបុណ្យបន្តបងប្អូនណាអញ្ចឹងបងប្អូនអាចចូលរួមសន្សំបុណ្យតាមរយៈការមើលខ្សែបាតដៃនេះផងដែរហើយអាចទទួលដឹងដំណឹងហេតុអាចកំបាំងនៃចក្រវាលនិងអាចកំបាំងឆាកជីវិតរបស់បងប្អូនម្នាក់ទៀតផងនឹងអញ្ចឹងខ្ញុំបកណាក៏សូមគោរពលាជួបគ្នានៅក្នុងវីដេអូឃ្លីបនឹងមួយទៀតឬក៏ក្រោយទៀតសូមអរគុណ